OK សួស្តីបងប្អូនអរគ្នាឥឡូវយើងមកមើលពីតម្លៃអា Today បាទមកទៀតហើយអានៅកន្លែងហាងបាទហើយនេះភ្ញៀវគាត់កំពុងតែមកទិញម៉ូតូ បាត់ទីខ្លួនឯង OK នេះម៉ាក់កូនទាកូនទាបាទសេរីជីមួយទៅបងប្អូន Today តម្លៃរបស់វាគឺអត់ថ្លៃទេបាទមានពន្ធមានមានពន្ធមានកាតគ្រីបាទចម្រុះពួលតែម្ដងកូនមាត់កូនទា អត់មាន OK ពួកអីក៏មានដែរ ផ្សេងផ្សេងរបស់ទីកន្លែងនេះ ហើយតម្លៃវាគឺអត់ថ្លៃទេ300ទៅ400ជាងបាទ300ជាង400ជាង OK ចឹងលេខទូរស័ព្ទដាក់នៅកន្លែង description បើសិនជាចាប់អារម្មណ៍អាច call ស៊ូបាទហើយបញ្ជាក់ផងដែរហាងនេះគឺលក់នៅស្រុកមេមត់បាទហាងនៅមេមត់អ្នកនៅចិត្តចិត្តអាចធ្វើការមកមើលដល់កន្លែងបាទអ្នកនៅក្រែកកចេះបាទស្នូលដបែព្រៃវែងបាទចិត្តចិត្តអាចធ្វើដំណើរមកបានបាទមកមើលដល់កន្លែងតែម្ដងសម្រាប់អ្នកនៅចិត្តចិត្ត ហើយនេះគ្រប់ពណ៌ដែរម្ដងបងប្អូនពណ៌អីក៏មានដែរក្រហមកាឈូកខ្មៅសកូនទាស្អាតស្អាតបាទសិស្សសាលា អាចជីកទៅរៀនលយតែម្ដងហើយតម្លៃរបស់វាអត់ថ្លៃទេតម្លៃប៉ុនទូរស័ព្ទមួយទេបាទ300ជាង400ជាង OK ទេថ្ងៃខ្សែជាងដាក់300ជាង200ជាងនេះនេះខ្សែ3 បាទបាទ200ជាងក៏មានដែរបាទបងប្អូនអរគ្នាបាទនេះអានេះ200ជាងបាទទឹកវារៀងស្ទើអានេះ200ជាងបាទតម្លៃ200ជាងក៏មានដែរបងម្ចាស់ហាងគាត់ប្រាប់ខ្ញុំបាទនេះច្រើនទៅបាទ ឃ្លាំងម៉ូតូដែរម្ដងបាទហើយអ្នកនៅមេមត់នៅចិត្តចិត្តហ្នឹងកុំភ្លេចបាទរុះរាន់បាទហាងហាងសៀងហៃលក់ម៉ូតូបាទហាងសៀងហៃបាទហាងមានច្រើនបាទបងប្អូនយើងកុំភ្លេចចូលកន្លែងហាងសៀងហៃបាទហាងសៀងហៃលក់ម៉ូតូបាទលក់ម៉ូតូមានគុណភាពល្អបាទតម្លៃធូរថ្លៃតែម្ដងបាទសម្រាប់បងប្អូនដែលយើងបាទបងប្អូនយើងចង់បានម៉ូតូបាទល្អល្អធូរថ្លៃបាទ គេបាទហាងសៀងហៃលក់ម៉ូតូបាទនៅភូមិម៉ាស៊ីនទឹកជាប់នឹងផ្លូវជាតិតែម្ដងបាទបងប្អូនយើងមកដល់ឃើញហើយបាទហើយលេខទូរស័ព្ទគឺខ្ញុំដាក់នៅកន្លែង description អាចអ្នកតំណងខទៅគាត់បានបាទសម្រាប់អ្នកនៅចិត្តចិត្តបាទអាចធ្វើការមកជាវដល់កន្លែងតែម្ដង OK កាន់កាមេរ៉ាឲ្យបងប្អូនយើងមើល អត់ទេបាយទៅគេអូគេឡើងនេះដែរឡើង1000ជាងដែរ ធ្វើម៉ួយទៅខ្ញុំ ធ្វើមកខ្ញុំប្រទេសទៅជីស្រួលជីមានបញ្ហាយកវិញទៅតំហិងបានបាទ1 2 3អត់សិនអី OK បាទនេះផ្លែកដល់ហាងសៀងហៃលក់ម៉ូតូបាទអ្នកនៅចិត្តចិត្តហ្នឹងអ្នកនៅអា មិនមានគ្រប់ប្រភេទនេះថតចង់มันលះហើយទៅចាប់ដើមហ្នឹងឯង OK បាទមាញ់អូនចាស់គាត់កាន់ទូរស័ព្ទបន្តិចបាទ ហើយគាត់បានបង្ហាញពីផ្លាកហាងរបស់គាត់ហើយកុំភ្លេចបាទបងប្អូនហាងសៀងហៃលក់ម៉ូតូនៅស្រុកមេមត់អ្នកនៅចិត្តចិត្តហ្នឹងបាទកុំភ្លេចបាទនៅភូមិស្គរមានជ័យអាចច្រឡំភូមិម៉ាស៊ីនទឹកបាទលេខទូរស័ព្ទមានហើយបាទនេះអឺម៉ូតូមានគ្រប់ស៊េរីហើយនេះខ្ញុំធ្វើតែ 2D ទេបាទបាទនៅមានជាច្រើនទៀតបាទម៉ូតូផ្សេងផ្សេងៗបាទទាំងលេខ auto ទាំងអាម៉ូតូមានលេខបាទ OK អញ្ចឹងអាបាទប៉ុណ្ណឹងយើងជួបគ្នាប៉ុណ្ណឹងសិនបានហើយបាទអឺកុំឲ្យអឺវែងឆ្ងាយបាទកុំភ្លេចបាទចុច Subscribe បាទ។